ដែលអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការទស្សនាវីដេអូបង្រៀនពីគ្រូថ្មីថ្មីរបស់សាលា Master IT នៅក្នុងវីដេអូនេះដែរខ្ញុំនឹងធ្វើការបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៃការប្រើប្រាស់ទៅលើរូបមន្ត Light និង Small នៅក្នុងកម្មវិធី Excel 2019ចឹងកន្លែងនេះយើងធ្វើការបើកទៅលើផ្ទាំងកម្មវិធី Excel របស់យើងមកអញ្ចឹងរូបមន្ត Light គឺយើងប្រើសម្រាប់ធ្វើការស្វែងរកតម្លៃដែលធំជាងគេបន្តទៅតាមអ្វីដែលយើងចង់បាននិងរូបមន្ត Small គឺយើងប្រើសម្រាប់ធ្វើការស្វែងរកតម្លៃដែលតូចជាងគេជាបន្តអញ្ចឹងកន្លែងនេះគឺខ្ញុំមានធ្វើការសង់នៅតារាងមួយអញ្ចឹងតារាងហ្នឹងគឺយើងមានទៅលើ Number មាន Light Number មាន Small Number អញ្ចឹងកន្លែង Number នេះគឺយើងមានបណ្ដុំលេខជាច្រើន Light Number គឺយើងមានទៅលើលេខលំដាប់ទី1លេខលំដាប់ទី2small number ដូចគ្នាដែរគឺយើងមានទៅលើលេខលំដាប់ទី1និងលេខលំដាប់ទី2អញ្ចឹងកន្លែងនេះគឺខ្ញុំចង់ធ្វើការស្វែងរកទៅលើលេខដែលធំជាងគេលំដាប់ទី1អញ្ចឹងខ្ញុំចង់ដឹងថាលេខបញ្ជូរនេះតើលេខ1ណាដែលធំជាងគេលំដាប់ទី1អញ្ចឹងកន្លែងនេះគឺយើងប្រើរូបមន្ត Light អញ្ចឹងយើងដាក់សញ្ញាស្មើមកហើយយើងសេរូបមន្ត Light ចូលអញ្ចឹងនៅពេលដែលយើងបញ្ចូលរូបមន្ត Light ចូលមកគឺមានទៀមទាទៅលើពាក្យថា array ហើយនិងអក្សរ k អញ្ចឹង array គឺជាសំណុំឬក៏ជាបណ្ដុំនៃលេខដែលយើងយកមកធ្វើការប្រៀបធៀបចំណែកឯអក្សរ k នេះគឺជាលេខលំដាប់ដែលយើងចង់បានឬក៏យើងចង់ស្វែងរកអញ្ចឹងកន្លែងហ្នឹងគឺយើងធ្វើការ select អញ្ចឹង array គឺយើង select ទៅលើជួរនៃ number របស់យើងហ្នឹងមកក្បៀស1ចូលដល់អក្សរ k គឺជាលេខលំដាប់របស់យើងអញ្ចឹងយើងចង់បានលំដាប់ទី1យើងសេលេខ1ចូលមកបិទវងកញ្ចក់វិញ enter អញ្ចឹងយើងនឹងទទួលបានលេខ100អញ្ចឹងយើងអាចធ្វើការមើលទៅលើបណ្ដុំនៃលេខរបស់យើងកន្លែង number របស់យើងហ្នឹងអញ្ចឹងយើងអាចឃើញថាលេខ100ហ្នឹងគឺជាលេខដែលធំជាងគេលំដាប់ទី1បន្តមកទៀតកន្លែងនេះគឺខ្ញុំចង់ធ្វើការស្វែងរកទៅលើលេខដែលធំជាងគេដែរប៉ុន្តែលំដាប់ទី2អញ្ចឹងយើងប្រើរូបមន្ត Light ដែរសញ្ញាស្មើហើយសរសេរ Light ចូលមកអញ្ចឹងវាទៀមទាទៅលើ array ហើយនិងអក្សរ k អញ្ចឹង array គឺយើង select ទៅលើជួរ number របស់យើងក្បៀស1មកអក្សរ K គឺលេខលំដាប់អញ្ចឹងយើងចង់បានលំដាប់ទី2យើងសេលេខ2ចូលមកបិទវងកញ្ចក់វិញ enter អញ្ចឹងលេខដែលធំជាងគេលំដាប់ទី2គឺលេខ90អញ្ចឹងយើងអាចឃើញថាជួរនៃលេខទាំងអស់នេះគឺលេខ90គឺជាលេខដែរធំជាងគេបន្ទាប់ពីលេខ100ហ្នឹងអញ្ចឹងចូលដល់ចំណុចមួយទៀតគឺតកតងទៅនឹង small number អញ្ចឹងកន្លែងនេះគឺខ្ញុំចង់ធ្វើការស្វែងរកទៅលើតម្លៃដែលតូចជាងគេលំដាប់ទី1ចុះកន្លែងនេះគឺយើងប្រើប្រាស់ទៅលើរូបមន្ត small ចឹងយើងដាក់សញ្ញាស្មើហើយយើងសរសេរពាក្យថា small ចូលមកអញ្ចឹងនៅពេលដែលយើងបញ្ចូលរូបមន្ត small ហ្នឹងគឺវាទៀមទាទៅលើពាក្យថា array ហើយនិងអក្សរ k ដូចគ្នាទៅនឹង light របស់យើងដែរអញ្ចឹង array យើងធ្វើការ select ទៅលើជួរនៃ number របស់យើងចឹងយើង select ទៅលើជួរ number របស់យើងមកក្បួយមួយទៀតចូលដល់អក្សរ k គឺយើងធ្វើការបញ្ចូលទៅលើលេខលំដាប់អញ្ចឹងយើងចង់បានលំដាប់ទី1យើងដាក់លេខ1ចូលមកបាត់មុំកញ្ចក់វិញ enter អញ្ចឹងលេខដែលតូចជាងគេលំដាប់ទី1គឺលេខ10អញ្ចឹងយើងអាចមើលទៅលើជួរ number របស់យើងអញ្ចឹងយើងឃើញថាលេខ10ហ្នឹងគឺជាលេខដែលតូចជាងគេលំដាប់ទី1បន្តមកទៀតគឺខ្ញុំចង់ធ្វើការស្វែងរកទៅលើលេខដែលតូចជាងគេលំដាប់ទី2វិញអញ្ចឹងកន្លែងហ្នឹងយើងប្រើរូបមន្តដែរគឺរូបមន្ត small សញ្ញាស្មើហើយយើងសេរូបមន្ត small ចូលមកអញ្ចឹង array គឺយើងធ្វើការ select ទៅលើជួរ number របស់យើងក្បៀសមកអក្សរ K គឺលេខលំដាប់អញ្ចឹងយើងចង់បានលំដាប់ទី2យើងដាក់លេខ2ចូលមកបិទវងកញ្ចក់វិញ enter អញ្ចឹងលេខដែលតូចជាងគេលំដាប់ទី2គឺលេខ20អញ្ចឹងយើងឃើញថាជួរនៃ number របស់យើងនេះយើងឃើញថាលេខ20គឺជាលេខដែលតូចជាងគេបន្ទាប់ពីលេខ10ហ្នឹងអញ្ចឹងតកតងទៅនឹងរូបមន្ត2នេះអ្នកទាំងអស់គ្នាអាចធ្វើការសាកល្បងបានអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូបង្រៀនពីគ្រូថ្មីៗរបស់សាលា Master IT ជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណ